្នាសួស្តីសិស្សទាំងអស់គ្នានិងសូមសួស្តីដល់ជនរួមភាសាជាថ្ងៃនេះយើងរៀនដល់មេរៀនទី41ភាសាខ្មែររបស់យើងបាទចំណងជើងរបស់មេរៀនទី41គឺអ្វីទាំងអស់គ្នាអតិពលនៃគ្រឿងស្រវឹងបាទអតិពលនៃគ្រឿងស្រវឹងអញ្ចឹងចំណងជើងហ្នឹងគឺជាបន្សំពាក្យពីរធំធំបាទអតិពលចាត់ទុកថាមួយពាក្យហើយគ្រឿងស្រវឹងចាត់ទុកជាមួយពាក្យអតិពលហ្នឹងក៏វាផ្សំគ្នាដែរអតិបុគ្គលប៉ុន្តែមិនជាចាំបាច់ប្រវាយទេហើយតែផ្ទៃគ្រឿងស្រវឹងវាដាច់ស្រឡះគ្រឿងស្រវឹងបាទស្រវឹងណាន័យនេះគឺជាពាក្យភ្ជាប់បាទអញ្ចឹងមកន័យថាគ្រឿងស្រវឹងហ្នឹងវាមានអតិពលហើយអតិពលនៃគ្រឿងស្រវឹងហ្នឹងវាល្មិចអញ្ចឹងយើងនឹងរៀនយើងដឹងណាណាអូខេបាទទីនេះឯងផឹកអីហ្នឹងអត់ទេចង់និយាយថាស្អីក៏ដោយស្គរក៏ដោយវាសុទ្ធតែមានអតិពលបាយក៏ដោយញ៉ាំច្រើនពេកតឹងពោះដេកទៅមិនប្រាកដអញ្ចឹងគេចង់និយាយថាស្រាហ្នឹងជាទូទៅតែផឹកល្មមក៏ដោយមិនផឹកថាតិចទៀតអីណាត្រូវហើយគ្រឿងស្រវឹងយើងនិយាយពីស្រាមែនណាគ្រឿងស្រវឹងនិយាយពីស្រាណោជូអីហ្នឹងបើយើងផឹកតិចមានត្រៃមកកៅពីកែវនេះយើងហូបបាយឆ្ងាញ់ឬក៏អីជប់ជុំនេះទូចហ្នឹងណាបាទមកកំប៉ុងពីកំប៉ុងតែកាលណាយើងផឹកអត់បាត់នេះនៅក្នុងមេសុនគេនិយាយហើយផឹកអត់បាត់រត់អត់បាយរាល់ឆ្នាំផឹកឡើងតប៉ែអាហ្នឹងមិនទៀតផឹកណាស់ចង់ដើរដួលហើយហ្នឹងមករកផ្លូវមកទៀតអត់ឃើញយើងកាដើរដួលអាហ្នឹងដល់ពេលតែផឹកជ្រុលចឹងសុខភាពយើងហ្នឹងក៏វាខ្សោយណាអាហ្នឹងខៅពុលស្រាគេកកខ្យល់ឡើងក្រហមទៀតមែនទេថាដឹកចាំផ្លូវយូរបាទអញ្ចឹងពេលខ្លះយើងជ្រុលខ្លួនឯងគឺបខំណាបខំគេបខំអញ្ចឹងកុំបខំឲ្យសោះយូរធ្លាប់បាទអញ្ចឹងអត្តពលនៃគ្រឿងស្រវឹងបើយើងយូរយូរផឹកម្ដងឬក៏យើងផឹកថាមួយទឹកម្ដងមួយថ្ងៃផឹកតិចតិចហូបបាយតែខ្លះផឹកអស់ថ្ងៃផងមកកែវមកកែវផឹកអស់ថ្ងៃគេហូបបាយបាទពួកគេធ្វើការហត់ចុងថ្ងៃគេផឹកស្រាប់ឆ្នាំណាមានថៃអាណាទៅអង្គុយផឹកតាំងពីព្រឹកទូថ្ងៃថ្ងៃទូល្ងាចអានោះវាហួអានោះគេហៅថាវាអត់ល្អគេចង់និយាយពីកន្លែងនឹងប្រទេសណាក៏ផឹកស្រាដែរប៉ុន្តែប្រទេសយើងនេះផឹកច្រើនពេកបាទយើងមើលតាមភូមិតើអង្គុយផឹកមកចឹងទៅវាអត់សូវរីកចម្រើនទេផឹកចុះប៉ុន្តែរក្សាបរិមាណឲ្យវាល្មមគេហាមឲ្យផឹកទៅផឹកគេមិនចង់ហាមឲ្យផឹកទេប៉ុន្តែកាលណាផឹកយើងជួបជុំអាហារខាងគេបិទដែរភោជនីយដ្ឋានគេបិទដែរពួកគេកាត់បន្ថយការជួបជុំសូមឲ្យសាច់ចំងគេបិទដែរដោយសារកើតបើអត់កើតគេអត់សូវហាមទេឥឡូវចេញមកកើតតោះអញ្ចឹងអតិពលពលហ្នឹងមានតែកម្លាំងកម្លាំងដែលបណ្ដាលឲ្យណាអធិណាដែលមានអំណាចបណ្ដាលឲ្យណារបស់គ្រឿងស្រវឹងបាត់បង់កិត្តិយសបាត់បង់ស្មារតីបាត់បង់លុយកាក់ហើយបង្កអំពើហិង្សាទៀតណាគ្រឿងស្រវឹងបាទអរគុណច្រើនអញ្ចឹងមុននឹងចូលទៅមេរៀនមកជួអស់ខ្លះហើយអញ្ចឹងលោកគ្រូសូមពីប្រាប់ពីវត្ថុបំណងបាទវត្ថុបំណងនៃមេរៀនអញ្ចឹងកូនរៀនហើយគួរនឹងដឹងអ្វីហើយបានអ្វីខ្លះបាទបាទអញ្ចឹងនៅក្នុងមេរៀនអតិពលនៃគ្រឿងស្រវឹងបាទគឺមាន3ចំណុចសំខាន់បាទចំណេះដឹងវត្ថុបំណងនៅកន្លងណាចំណេះដឹងសិស្សប្រាប់ពីការអានពាក្យយោន័យរបស់ពាក្យបានត្រឹមត្រូវបាទចឹងប្រាប់ពីការអានពាក្យណាហើយយល់ន័យទៀតចាំលោកគ្រូសួរគាត់ណាហ្នឹងគឺចំណេះចំណេះដឹងដល់ពេលបំនិនឲ្យកូនចេះយ៉ាងម៉េចមានសមត្ថភាពអានអត្ថបទឃើញនឹងអានអត្ថបទបានល្អអានពាក្យជ្រើសរើសពាក្យស្លាកពាក្យនិងសរសេរពាក្យបានត្រឹមត្រូវណាតាមរយៈការងារក្រុមយកមានក្រុមទេលោកគ្រូគាត់ណែនាំ
និងការណែនាំរបស់គ្រូណាបានច្បាស់លោះអញ្ចឹងកូននឹងមានសមត្ថភាពអានហើយរើសពាក្យទៅបំពេញនៅក្នុងមេរៀនហ្នឹងក៏មានបំពេញដែរតែឡើងបំពេញហ៎បាទហើយចំណុចទី3អេរិយាបថសិស្សអានសិស្សអានអីសិស្សមានស្មារតីមានទំនុកចិត្តក្នុងការអានបន្ទាប់ពីលោកគ្រូជួយនោះណាប្រាប់កន្លែងណាអត់ចេះជាពិសេសលោកគ្រូនឹងបញ្យលណានឹងងំអាននឹងបំនិនខាងលើណាលោកគ្រូម្លងណាមានស្មារតីមានទំនុកចិត្តក្នុងការអាននឹងសរសេរបញ្យលពាក្យណីដូចនឹងពាក្យផ្ទុយអញ្ចឹងកាលណាកូនដឹងហើយកូនយល់ហើយអញ្ចឹងកូនមានស្មារតីទំនុកចិត្តណាពួកចេះពួកដឹងហើយមិនតែកាលណាយើងដឹងយើងមានអារម្មណ៍ថាចង់លើកដៃឆ្លងយើងដឹងណាហ្នឹងយើងទុកចិត្តខ្លួនឯងបើយើងអត់បានរៀនអត់បានមើលសៀវភៅអត់បានកត់មេរៀនគ្រូហៅក៏អត់ហ៊ានងើបដែរយើងកាបអត់ចេះហ៎អញ្ចឹងយើងមានទំនុកចិត្តកាលណាយើងបានរៀនយើងបានហាត់ហ្នឹងគាត់ណាសរសេរបាទអញ្ចឹងយើងមកវិញតាមិញយើងនិយាយពីចំណងជើងគាត់ណាគុនស្គាល់គ្រឿងស្រវឹងមានអីខ្លះអត់ទាំងអស់គ្នាតើគ្រឿងស្រវឹងមានអ្វីខ្លះស្រាបាទបងអូនថាស្រាណាគាត់នៅទីនេះទឹកខ្នោជូបាទដូចលោកគ្រូនិយាយមកអញ្ចឹងអ្វីទៀតទៅតែជាគ្រឿងស្រវឹងគ្រឿងស្រវឹងហ្នឹងមកន័យថាពាក្យថាស្រវឹងមកន័យថាយើងនឹងចូលលក្ខណៈបាត់អីគេបាត់ស្មារតីបាទភាំងស្មារតីទៅរកអីជាងរមឃើញផងមិញនេះទុកទៅនឹងស្អីតែបាត់ឡើងតំណោះហ៎ខ្ញុំវិញស្មារតីស្រវឹងណាកាលណាស្រវឹងខ្លួននឹងវាទុនវាលែងដឹងខ្លួនប្រមាណទុកអចំជួបហ៎ពីហ៎រាងកាយយើងវាបាត់តរយៈភាពអញ្ចឹងកាលណាយើងស្រវឹងត្រូវថ្នាំអញ្ចឹងដូចត្រូវថ្នាំសន្លប់មានលែងដឹងខ្លួនចាអាគ្រឿងស្រវឹងហ្នឹងវាមិនមែនថ្នាំសន្លប់ទេតែវាចាប់ដើមធ្វើឲ្យយើងលែងសឹកដឹងខ្លួនជីលែងដឹងលូងងងងងងបើភ្នែករួចឯងមិនចេះចប់ដៃមួយគេអញ្ចឹងមកថាបើភាសាគ្រឿងស្រវឹងសូមកុំបើកបអញ្ចឹងបាក់មុខក៏អត់ខុសណាស់ពេចខុសណាស់រួចដែរដៃជើងបាក់បាទឥឡូវយើងនិយាយពីរូបកូនឃើញសញ្ញាអីទេក្នុងហ្នឹងសញ្ញាខ្វែងខ្វែងទៅលើរូបហ្នឹងបានន័យថាម៉េចរូបហ្នឹងតាមពិតទៅរូបហ្នឹងនៅខាងក្រោយទេសភាពមែនណាភូមិមែនណាបាទដើមឈើតាមចេះអីបាក់យើងដឹកបាក់បាទវាដួលបាក់ចេះអីហ្នឹងណាតោះអញ្ចឹងកូនឃើញរូបអីជាសំខាន់នេះមនុស្សឬក៏អីបាទកូនឃើញមនុស្សកំពុងធ្វើអ្វីផឹកបាទផឹកទឹកមែនទេស្រាអត់ទេផឹកយើងគិតថាជាគ្រឿងស្រវឹងអាចជាស្រាណាដកដបចឹងណាបាទមិនមែនណត់ជូទេព្រោះណត់ជូតែស្រាឲ្យមើលទៅគាត់ណាផឹកស្រាហេតុអីបានគេខ្វែងផឹកស្រាកូនយល់ខ្លះដែរទាំងអស់គ្នាយល់ខ្លះអត់ចាស់មកមើលទៅអីកូនឆ្លើយលោកគ្រូសិនឆ្លើយសិនហ៎ហេតុអីកូនយល់ថាហេតុអីបានជាគេខ្វែងអ្នកផឹកស្រាហ្នឹងហើយអ្នកផឹកស្រាមានក្មេងមានរៀងចាស់ហេតុអីកូនខ្ញុំប្រាប់គាត់ទីមកអញ្ចឹងក៏ត្រូវទេគាត់ណាបាទវាអត់សមណាចាស់ហើយឬក៏គេមិនឲ្យផឹកស្រាខ្ញុំអត់ផឹកស្រាវាមិនសមណាតោះវាឥឡូវចាំមើលគាត់ណាឥឡូវលោកគ្រូនឹងនាំកូនទៅមើលសំណួរដើម្បីមិញលោកគ្រូសួរខ្លះហើយអញ្ចឹងលោកគ្រូនាំទៅមើលសំណួរបាទហើយនឹងពាក្យពិបាកខ្លះឲ្យកូនយល់ពីបាអាននឹងបាក់យល់តោះមកទៅចាស់មើលស្អីមានមើលណាទៅទីចាស់អង្គុយផឹកហ្នឹងយល់តោះអញ្ចឹងមើលសំណួរគាត់ណាតោះទាំងអស់គ្នាអានសំណួរកូនសំណួរ1តាអ្នកផឹកស្រាចានប្រើដូចដាច់បាទ2បើផឹកស្រាអានទាំងអស់គ្នាដល់កំណត់អ្វីទៅបាញ់ចាំគាត់ណាបាទបាញ់ចាំពាក្យខ្មែរធម្មតា3
ទៅបាញ់ចាំតាគាត់យកអ្វីទៅបាញ់ចាំទៀតបាញ់ចាំទៀត4តាគាត់ថឹកនេះថឹកស្រាជួបនឹងផលអាក្រក់អ្វីខ្លះបាទអស់សំណួយណាអាហាបាទអញ្ចឹងនៅពេលកូនអាអាននឹងសូត្រមានសុខខាងលើកូនទៅពីចម្លើយនឹងផងណាបាទឥឡូវលោកគ្រូនាំកូនទៅមើលពីពិបាកដែលនៅក្នុងសុភៅបានបង្ហាញតែប៉ុន្តែកូនអាចជួបឲ្យពេលកូនមើលខ្លួនឯងតោះអញ្ចឹងកូនសាកអានពាក្យនេះមើលនេះពាក្យនឹងអានថាម៉េចបាទកូនចេះហើយណាអញ្ចឹងបជារោនឹងតាមមុតមានសអប៉ុន្តែវាអត់មានសញ្ញាស្រាក់អញ្ចឹងបជាងរោអប្រឬក៏យើងថាកាត់បជាងរោប្រនេះមកអត់ដាក់សឺទេយើងអានទៅតាមពួកអនៅពីមុខវាណាយើងសម្គាល់អញ្ចឹងណាបាទអញ្ចឹងប្រនេះអញ្ចឹងមកទៅជាដូចអមវិញណាអញ្ចឹងទៅជាមកអឹមើមិនមែនមកអឹមើណាទៅប្រកបស្រាក់ដូចពួកអវិញមើអង្គមកអញ្ចឹងប្រមកវាមកវាផឹកណាគាត់ណាផឹកទៅជាប្រមឹកផឹកច្រើនពេកបានគេថាប្រមឹកបាទនេះគេអានថាប្រមឹកនេះប្រមឹកបនឹងតើអានថាម៉េចបាទបនឹងតើអានថាបាទគឺវាមានស្រាក់កប់តួអស់ណាវាដូចមានអញ្ចឹងគាត់ណាបាទនេះគេអក់ហ៎ហើយតើនឹងតើប្រកបដូចតែគ្នាទេណាបាទអញ្ចឹងបអក់បក់បក់នឹងតើបាទវាសម្លាយវាចម្លាយតែស្រាក់អក់យើងនៅខាងចុងវិញតាមពុតវានៅលើនេះប៉ុន្តែវាដើរខុសកន្លែងមកទៅអញ្ចឹងយើងទៅជាប្រកបបអន្តបតបតមួយបាទសាក់ធម្មតាវានៅជាមួយនឹងជួយជំនាញទី1ដើមជាងអញ្ចឹងมันមានអីពិបាកច្រើនទេចាំលោកគ្រូនាំអានទៅគាត់ដឹងថែមទៀតតាតាអញ្ចឹងលោកគ្រូសាក់អានទៅគាត់ណាលោកគ្រូអានស្ដាប់ហើយលោកគ្រូនឹងឲ្យគាត់អានហើយណាគាត់អត់ចេះលោកគ្រូនឹងប្រាប់បន្ថែមទៅគាត់ណាអញ្ចឹងគាត់ដើម្បីឲ្យគាត់អានបានល្អគាត់ស្ដាប់លោកគ្រូច្បាស់ហើយអានខ្លួនឯងតិចតិចផងចឹងមេសូតបតកកតិឯអ្នកប្រមឹកប្រមូលកនផឹកធ្វើភឿននឹងក្មេងសំដីច្រើនតឹងស្រវឹងវងវែងជុំហើអួតក្អេងមិនចេះក្រខ្សត់អួតទាំងបំពេញផឹកមួយថ្ងៃលុយមានផឹកមួយថ្ងៃលុយអត់ឯងចេះតែកិនចិនចេះតែកត់ផឹកដល់កំណត់យកស្រែបញ្ចាំសោថ្នាល1 2វាយគោស្ងោស៊ីមិនគិតខ្លាចកម្មផឹកជ្រុលហួសបត់អត់បាយរាល់ឆ្នាំអស់ស្រែបញ្ចាំបញ្ចាំកូនទៀតតោះទាំងអស់គ្នាហាត់អានជាមួយកូននៅទីនេះតោះចាប់ដើមអាយអ្នកបំមកតមកកំផិតធ្វើភឿននឹងក្មេងតាមដៃចាលតឹងសោវងវងវែងចំហអ៊ុតក្មេងអ៊ុតអ៊ុតអីអ៊ុតក្អេងមិនចេះក៏ហ្វាត់អ៊ុតទាំងបំពេញហាក់មួយថ្ងៃលុយមានហាក់មួយថ្ងៃលុយអត់ឯងចេះតែកិនចិនចិនចេះតែកាត់ហាក់ដល់កំណត់យកហ្វាយបាញ់ចាំសោថ្នាក់ផកណាន1 2វេកោស្ងោស៊ីមិនគាត់គិតមិនគិតខ្លាចកម្មផកជលហួសបត់អត់បាយរាល់ឆ្នាំអត់ខ្វាយបាញ់ចាំអោះអោះអត់ខ្វាយបាញ់ចាំបាញ់ចាំបាញ់ចាំកូនទៀតបាទអរគុណ
បាទអរគុណគូនទាំងអស់គ្នាច្រើនដែលហាត់អានបាទដើម្បីឲ្យកាន់តែចេះជាពិសេសគូននៅទីនេះបាទតោះយើងហាត់អានច្រើនទើបការអានរបស់យើងបានធ្នឹកបានកាន់តែតែល្អបាទហើយយើងនឹងដឹងនឹងយល់អត្ថបទមេសូតរបស់យើងផងអញ្ចឹងបាទលោកគ្រូនឹងកូនសូតគឺណានឹងមេសូតយើងអត់ជ្រាបមេសូតតោះអញ្ចឹងយើងហាត់ម្ដងទៀតហាត់តាមគ្រូតែម្ដងលោកគ្រូបាននាំអាននេះមិញហ៎អឺលោកគ្រូនាំតែបង្ហាញការអានតែមិនបានឲ្យអានអានតាមឥឡូវលោកគ្រូនឹងកូនឲ្យសូតតាមណាបាទយើងធ្លាប់សូត្រមេសូត្របោកាកតិហើយមិនពិបាកធ្វើបត់ទេគុណណាតាជើងគូធ្វើមួយមួយណាទាំងអស់គ្នាចាប់ដើមហាត់សូត្រតាមលោកគ្រូបាទឯនេះប្រមឹកតាមលោកគ្រូសិនបាទតាតាមណាឯជើងគូធ្វើមួយទេបើអត់តាឯនេះប្រមឹកឯនេះប្រមឹកបាទជិះការហាត់អានផងសូត្រផងណាប្រមូលកូនផឹកផឹកគណមិនផឹកទេផឹកផឹកធ្វើភឿននឹងក្មេងធ្វើភឿននឹងក្មេងបាទសំដីច្រើនតឹងសំដីច្រើនតឹងស្រវឹងវងវិញបាទកណាយើងចេះសូត្រធ្វើឲ្យអាអត្តបត្នឹងកាន់តែជួជ្រាបបាទវាមានន័យព្រោះនឹងដំជុំហៅអ៊ូតកេងជុំហៅអ៊ូតក្មេងបាទគាត់អាចថាក្មេងពីរដងហើយក្អេងនេះគាត់នេះកអកនឹងជើងអខាងក្រោយហ្នឹងយើងអានថាកអអេក្អេងក្អេងអានថាក្អេងគាត់ណាជុំហៅអាអានដូចពូអូវិញណាហៅរហៅតាមចូលពីមុខវាពូអូគាត់ណាចឹងដូចមានស្រអកាប់ទូក្នុងយ៉ាងចម្លែកណាជុំហៅអ៊ូតក្អេងជុំហៅអ៊ូតក្អេងមិនចេះក្រខ្សត់មិនចេះក្រខ្សត់បាទហាត់ទាំងអស់គ្នាបាក់បានល្អទាំងគុណនៅទីនេះបាទអ៊ូតៀងបំពីនផឹកមួយថ្ងៃលុយមានថ្ងៃលុយមានផឹកមួយថ្ងៃលុយអត់ថ្ងៃលុយអត់ឯងចេះតែកិនចេះតែកិនស្អីគេកិនហ្នឹងកូនបាទមិនកិនសាច់កិនអីឲ្យកប៉ែតទេណាកប៉ែត្រូវហើយកប៉ែះហ្នឹងគឺវាកិនអាហារយើងណាប៉ុន្តែបានន័យថាឯងហ្នឹងយើងអ្នកផឹកហ្នឹងកិនហ្នឹងបានន័យថាចិត្តផឹកស៊ីផឹកស៊ីផឹកស៊ីណាហើយកប៉ែះវាមិនកិនហើយវាក៏និយាយអីសាមញ្ញកិនហ្នឹងបានន័យថាផឹកស៊ីហ្នឹងហ្មងណាបាទនិយាយសាមញ្ញយើងផឹកស៊ីហ្នឹងហើយវាក៏ពេះវាអ្នកកិនណាស្ដៅលើយើងចិនចេះតែកត់ផឹកដល់កំណត់យកស្រែបាញ់ចាំយកស្រែបាញ់ចាំបាទសោសោធ្នាល់មួយពីរវាយកោស្ងោស៊ីមិនគិតខ្លាចកម្មកណ្ណាស្រវឹងវិញលែងសំបីតកោមួយទាំងមួយក៏វិញកោស្ងោស៊ីអាសូនទៅយកទៅលក់ស៊ីផឹកស្រាសោះខ្លាញ់សោះណាបើថាមន់ទៅវាតូចណាក៏ទៅបានគេឃើញហ្នឹងមិនមែនថាចេះតែប្រឌិតទេគេឃើញក្នុងសង្គមហ្នឹងណាពីដើមមកអញ្ចឹងខ្លះវាយកែវាយមន់វាយទាមែនវាហួរសាហាវតាផឹកជ្រុលហួរបាត់ផឹកជ្រុលហួរបាត់គេខកបាត់ណាជួយមិនគិនខ្លាចកម្មផឹកជ្រុលហួរបាត់ផឹកជ្រុលហួរបាត់អត់បាយរាល់ឆ្នាំអត់បាយរាល់ឆ្នាំហើយបានអត់បាយនេះគេប្រាប់ហ៎អស់ស្រែបាញ់ចាំអស់ស្រែបាញ់ចាំបើយកស្រែទៅបាញ់ចាំបាត់ហើយបាយហ្នឹងមកពីធ្វើស្រែធ្វើស្រែធ្វើស្រែអាំស្រែហ៎ដល់យកអាស្រែហ្នឹងធ្វើឲ្យគេហើយវាមិនអស់បាយអស់បានតាមស្រែផងអឺហើយទៅធ្វើការគេលេខធ្វើស្រែខ្លួនឯងណា
បាញ់ចាំកូនទៀតចាំកូនទៀតអាអត់ដីហើយឲ្យកូននៅក្រុមរាយគេទៅបានលុយតែឃើញនេះហ្នឹងគេហ្នឹងគេជួលធ្វើការងារឲ្យគេហ្នឹងណាយ៉ាបាទខ្លួនឯងអត់កំណើតអញ្ចឹងបានតែផ្ដាំរៀនឲ្យយល់ដឹងហើយកុំអត់កំណើតអញ្ចឹងទៀតណាតោះទាំងអស់គ្នាហាត់សូត្រជាមួយគ្នាជាមួយកូនទីនេះក៏ដូចជាជាមួយគ្រូចាំជួយចាប់ដើមម្ដងទៀត1 2 3ឯនេះអង្រមឹងប្រមូលកូនផឹងធ្វើភឿននឹងក្មេងសំដីច្រើនតឹងស្រវឹងវងវែងជុំហៅអួតក្អេងមិនចេះក្រខសន់អួតទាំងបំពៀនផឹកមួយថ្ងៃលុយមានផឹកមួយថ្ងៃលុយអន់ឯងចេះតែកិនចិនចេះតែកត់ផឹកដល់កំណត់យកស្រែបាញ់ចាំអើសាលថ្នាមួយពីរវាយកោស្ងោស៊ីមិនកិនមិនគិតខ្លាចកម្មហាក់ជ្រុលហួបនអត់បាយរាល់ឆ្នាំអស់ស្រែបាញ់ចាំបាញ់ចាំកូនទៀតបាទល្អអរគុណច្រើនអញ្ចឹងតើតែអាសាសូត្រណាឡើងវិញឲ្យចេះយល់ន័យផងមានទៀតអ ó ដកស្រង់នេះដកស្រង់ចេញពីច្បាប់ក្រមក្រមងុយហ្នឹងណាបាទតោះអញ្ចឹងយើងអាចឆ្លើយសំណួរបានណាបាទយើងអាចឆ្លើយសំណួរបានណាតោះឆ្លើយសំណួរចាំយើងទៅអានកាយវិភាគបង្ហើយណាថាផ្សាចាំតើសំដីដូចម្ដេចតោះអញ្ចឹងដាក់ចំឡើយមួយនេះផឹកសាច្រើនប្រើសំដីសំដីយ៉ាងម៉េចកូនចាំអត់បើអត់ចាំទៅមើលឡើងវិញច្រើនប្រើសំដីបាទសំដីច្រើនតាំងក្អេងក្អាងនេះកតកតុយនេះមកអួតក្អេងក្អាងអួតហ្នឹងបានន័យថាធ្វើឬក៏ញ៉ៃបាទភិកច្រើនអួតគឺញ៉ៃខ្លួនជំនួសគេដើរអួតដែរព្រោះភិកច្រើនញ៉ៃញ៉ៃញ៉ៃណាអញ្ចឹងចាំបាទសំដីតាំងអួតក្អេងក្អាងតប៉ុណ្្នឹងមកណាមិនចេះក្រកសត់អញ្ចឹងគំភិកសេគាត់ណាពេលគូឲ្យទៅសេណាបាទដល់មកទៅសេតោះទី2អញ្ចឹងមកអត់ចាំយើងទៅរមើលឡើងវិញយើងអានហើយតែខ្ញុំកាយយើងនឹកអត់ឃើញយកអត់ចាំពាក្យអញ្ចឹងណាអទី2ឆ្លើយមកកូនសាដល់ក៏គាត់យកបើបើផឹកហ្នឹងលក្ខខណ្ឌផឹកតាមនោះឆ្លើយអីយើងមានអានសំណួរអីទៅជិះឆ្លើយដល់កំណត់គាត់យកអីបើអស់ប្រាក់ទិញហើយយកទៅប្រចាំប្រចាំពីរដងទី1យកអីទៅប្រចាំស្រែបាទយកស្រែដីស្រែទៅបាញ់ចាំមហាឲ្យស្រាខ្ញុំខ្ញុំប្រចាំយើងរងហើយយើងមានទូរស័ព្ទពីដើមអត់មានមានការមានអីប្រចាំដីស្រែចាំគោកបីអញ្ចឹងគឺឆ្លើយថាបញ្ចាំគាត់យកស្រែទៅបាញ់ចាំទាំងអស់គ្នាបាទតោះទី3បើបើគ្មានស្រែអានទាំងអស់គ្នាបាញ់ចាំតាអត់ដាក់តាទេខ្ញុំឆ្លើយគាត់យកអីគេទៅប្រចាំយកកូនបាទយកកូនទៅប្រចាំទៀតអរគុណខាន់តោះទី4ឆ្លើយថាអ្នកផឹកស្រាតែងជួបនឹងផលអាក្រក់អ្វីខ្លះដូចជាអញអាវនេះរកបានទេគ្រូមិញក៏បាននិយាយខ្លះដែរកាលណាយីផឹកស្រាស្រវឹងតែផឹកស្រាវាអស់អីអស់ធ្វើផឹកស្រាធ្វើការស្រាធ្វើការអីលុយបាទអស់ប្រាក់អស់ប្រាក់ហើយកាលណាស្រវឹងពេកវាធ្វើឲ្យយើងមិនអីបាត់បង់ស្មាដែរបាទបាត់បង់ស្មាដែរយើងអាចថែមពាក្យបានគាត់ណាតាមមេសូតរបស់យើងនេះណាស្រវឹងវង
វិញអាកន្លែងហ្នឹងវិញនេះហើយអស់ប្រាក់អស់លុយហើយតែមកទៀតជំពាក់គេណាហ្នឹងមើលយើងមើលចម្លើយយើងមើលសំនួរដើម្បីឆ្លើយគេណាអញ្ចឹងអ្នកផឹកស្រាតែងជួបនឹងផកដូចជាស្រវឹងវងវិញណាដកឃ្លាបាទស្រវឹងវិញក្រខ្សត់ក្រខ្សត់ធ្វើឲ្យក្រខ្សត់ទេណាធ្វើឲ្យអស់លុយប្រហែលណាធ្វើឲ្យអស់លុយជំពាក់បំណុលគេណាផឹកស្រាមែនទេទៅយូរវាមិនអស់តែខ្លែមទៅជំពាក់តែខ្លែមអស់ស្រាទៅជំពាក់ស្រាបាទឃើញណាហើយអត់បាយទៀតនេះជំពាក់គេហើយអត់បាយរាល់ឆ្នាំជិះឆ្លើយតាមមេសូគាត់ណាជាក់ស្ដែងវាមានករណីច្រើនទៀតគឺការផឹកស្រវឹងទៅឆ្លោះគ្នាបង្កអំពើហិង្សាស្រវឹងហ៎បាទដល់វាយគេវិញឯងខ្លះស្រវឹងស្លូតអ្នកខ្លះខ្លះស្រវឹងអត់ល្អទេណាឆ្លោះអស់លុយដល់9សួរ9សួរណាលុយផឹកអស់ហើយមិនបានចឹងចាប់ដល់ឆ្លោះគ្នាមែនទេអស់លុយមិនខាំងនឹងកូននឹងឯងយូរវាយទៅកូនទៀតប្រើបានអីចឹងអាយើងស្រវឹងហ៎មើលស្រវឹងពេលខ្លះវាអត់ដូចគ្នាទេចឹងឆ្លាយដូចមិញមកដូចជាវងវែងធ្វើឲ្យអស់លុយគាត់ណាហើយជពាក់គេនឹងអត់បាយរាល់ឆ្នាំហ្នឹងទៅតាមមេមេសោតអាចបង្កហង្សាទៀតឆ្លាក់ឲ្យគាត់ទៅអីចាយយកលឹងផឹកអានោះគ្រឿងកផ្លែយើងមើលឃើញដែរគាត់ណាយើងអាចដឹងកផ្លែគូក្មេងហ៎អត់ម៉ែឪចောင်းមកទៀតយើងមិនថាឲ្យម៉ែឪណាទេចំណែកក្នុងរឿងហ្នឹងក្នុងរឿងហ្នឹងទៅគេគ្រូក៏មិនស្ដីឲ្យគាត់រៀនចេះដឹងមកកាយដែរសោះណាព្រោះខ្ញុំអីធ្វើការរលឺអីទីស្លាប់អីផឹកយ៉ាំនេះយើងអត់យល់អរគុណអញ្ចឹងកូនឆ្លើយបានល្អច្រើនគាត់ណាបាទហើយកុំភ្លេចទៅសេផងទាំងអស់គ្នាពេលគ្រូឲ្យធ្វើលំហាត់អត់ធ្វើលំហាត់ឲ្យឆ្លើយសំណួរបាទតោះឥឡូវយើងមកហាត់អានការរៀនពាក្យណាគាត់ណាតោះយកលោកគ្រូឥឡូវលោកគ្រូអានស្ដាប់ណាបាទលោកគ្រូអានស្ដាប់ហើយនឹងលោកគ្រូឲ្យកូនឡើងហាត់អានខ្លួនឯងគាត់ទាំងអស់គ្នាផងតោះឥឡូវស្ដាប់លោកគ្រូដល់យកចិត្តទុកតាការរៀនពាក្យក៏អំណានពាក្យប្រមឹកអានថាប្រមឹកបត់អានថាបត់ខពុនយុពាអ៊ូតកិរិយានិយាយបំផ្លើសការពិតណែបំផ្លើសការពិតប្រកាសគុណអានឹងធ្វើដកឃ្លាគាត់ណានិយាយហួសការពិតចឹងមានន័យថានិយាយបំផ្លើសការពិតផងមានន័យថាប្រកាសគុណមានន័យថាយើងធ្វើហើយគេតែនិយាយអូខ្ញុំបានជួយគេហ៎អើខ្ញុំបានឧបត្ថម្ភអានឹងគឺប្រកាសគុណហីលើកអ្វីដែលខ្លួនបានធ្វើល្អហ្នឹងមកនិយាយរហូតអានឹងកែអួតហីគេដឹងប៉ុន្តែក៏យើងនិយាយច្រើនដងគេថាយើងអួតហ្នឹងចាដល់ឡាធ្វើខុសដឹងអីដល់ធ្វើខុសរហូតហើយអួតអត់ចេះអត់ចេះធ្វើអីហ្មងចេះតែខុសហើយអួតថ្ងៃធ្វើត្រូវទៀតណានិយាយហួសការពិតអញ្ចឹងពេលខ្លះអួតហ្នឹងមិននិយាយថាយើងធ្វើបានទេអាយើងអត់ធ្វើបានក៏និយាយដូចគាត់ថាហ្មងអញ្ចឹងធ្វើអត់បានហ្នឹងក៏អួតដែរហ្នឹងខុសប្រមងណាបើយើងធ្វើបានហើយយើងអួតមានមិនសូវអីណាអាអត់មានធ្វើអីផងដូចក្រថាអួតថាមានអួតហ្នឹងទៅដូចស្អាតតែពុកគ្មានលុយ100ទេអួតខ្លះអើយគុំណាបាននេះគុំយូរពេកតោះបាញ់ចាំកិរិយាដាក់ទ្របរបស់គាត់ណាអានថាទ្របរបស់អ្វីមួយទុកជាភ័ស្តុតាងណាតំណាងណាដើម្បីយកប្រាក់មកប្រើប្រាស់នឹងខែបាញ់ចាំបំពេញកិរិយាពៀនពៀលើនគរស្ដាប់ផងរំលោភលើធ្វើបំពេញលើច្បាប់កើបតិសាបក្មេងទុយនឹងចាស់បាទមានទុយនឹងក្រខើវេវចនៈសន្តិពាកខ្សត់ខ្សត់តលក្រខ្វះខាតងើសាទីសាសាបនឹងពាកកម្មបាទអញ្ចឹងកម្មមាន2ក៏នឹងមកជាងមកក៏អន្តកម្មក៏អន្តកម្មក៏អន្តហាកម្មបាទអញ្ចឹងកាលណានិយាយពី
ចិនដើរនិយាយពីអតិសអាហ្នឹងបានកសអាមកម្មណានិយាយពីបាបកម្មពើអាក្រក់ល្អហ្នឹងគឺកនិមើជាមួយអន្តកម្មនាមអំពើទោះអំពើល្អក្តីអាក្រក់ក្តីឧទាហរណ៍បាទកម្មពីជាតិមុនអញ្ចឹងបានន័យថាអំពើដែលខ្លួនបានធ្វើអំពីជាតិមុនអំពីថ្ងៃមុនក៏បានដែរអំពីឆ្នាំមុនក៏បានដែរធ្វើល្អបានល្អថ្ងៃក្រោយគេជួយវិញបើកម្មយើងអាក្រក់បានន័យថាអំពើយើងទៅរឿងគេបានធ្វើបាបគេពីមុនមកឥឡូវគេមកបាទគេសងសឹកអីហ្នឹងណាគេធ្វើបាបវិញយើងទៅអាហ្នឹងនិយាយពីកម្មបាទកម្មជាតិមួយយើងស្ងៀមកាច់ឲ្យជាតិនេះយើងស្លុកដល់គេបាបគេបាបម្ដងអូនយើងវាអត់ទៀងចឹងណាតោះយើងមានពិបាកយល់ដែរហ្នឹងចាំមកយើងសាងល្អទៅបានយើងសង្ឃឹមថាបានល្អមែនណាធ្វើអីបាននោះណាតោះកម្មនាមណាក៏អាមកម្មអវ័យអវ័យដែលរៀបជាជន់ជាថ្នាក់សម្រាប់ទល់សម្រាប់ត្រូវជន់ណាត្រូវជើងយើងឡើងលើកម្មកម្មឧទាហរណ៍កម្មជន់បាទបាទអរគុណអញ្ចឹងកូនបានព្រឹងប្រៃស្ដាប់លោកគ្រូអាយណាដល់ម៉ោងកូនហាត់អាឃើញហើយយីកូនប្រាប់អាយនៅផ្ទះនៅផ្ទះបានជួយពីការអីអីខ្លះដែរបាទហើយតាមជាអស្ចារ្យអាយហូតហាត់ជាស្គូគីងហូតអានោះស្អីគេនោះនៅខាងអញទៅអាយមកផ្ទះជិះអាយថ្វាងលាទៅអីខ្លះឲ្យអាយគូគីងធ្វើទៅអាយគូគីងអូហើយដល់ចាស់កូនឲ្យកូនគេហូតកូនកូនគេចឹងទៅបានអីចាំបាទតោះហាត់អានទាំងអស់គ្នាជាមួយកូននៅទីនេះចាប់ដើមចាយពាក្យក៏អមណាស់ទៀតហាត់ឲ្យបានអានកាន់តែល្អអានថាសមត្ថបាទអានថាបានខលពុញពាក្យអួតចេះបាទមួយមួយកូនឲ្យមុតចឹងអានស្ដាប់យើងផងតន់យើងផងបំផ្លើបំផ្លើការពិតពកាសគុណនិយាយហួសការពិតបញ្ចាំកិយាដាក់ពាក្យរាប់ដាក់តបបងអ្វីមួយទុកជាខោះតាំងខោះតាំងអ្វីយកលុយយកប្រាក់តបមកប្រាប់បំពេញកិយាពៀនបោពៀនពៀពៀរពៀគាត់ណាលើពៀនពៀលើរុំរុំលោរុំលោលើធ្វើបំពេញលើច្បាប់ចៅបតិសាខ្មែរផ្ទុយចាក់មានផ្ទុយនឹងក្រោខៅមេវៈចាក់ស័ព្ទនឹងពាក្យស័ព្ទស័ព្ទក្រតាល់បាទតើសង្យោគលោកអត់តតទៅអត់តឡើយស្រយ៉ាងញាសតិសាស័ព្ទនឹងពាក្យកម្មកម្មនាមអំពើទួអត់អំពើល្អទួទួអំពើអំតើកូនបាទមួយមួយអំអំអកដៃឧទាហរណ៍មកកម្មកម្មពីជាតិមុនបាទកម្មគាត់ណាក៏នឹងមើលជាមួយអន្តកម្មអាសាអានឲ្យចំណាំឲ្យច្រើនអ្វីអ្វីដែររៀបជាជាន់ជាថ្នាក់សម្រាប់បកតលសម្រាប់ត្រូវឧទាហរណ៍កម្មចន្ទដែរបាទល្អអរគុណលោកកែគេតើយំពេញចន្ទដែរគេអឺកម្មចន្ទដែរកម្មតេះគូកម្មកង់អូអូខេបាទអរគុណបាទអរគុណគុណអស់គ្នាបានពឹងស្រ័យហាត់អានណាគុណណាមិនតន់បានល្អទេណាបាទមិនតន់បានល្អទេត្រូវហាត់អានម្ដងជា2ដងទៀតបាទហើយក្នុងសុភើក៏គេនឹងសួរឡើងវិញដែរកូនបាទ
បើគេសួរថាកូនកូនហោរៀនហើយចុះកូនចេះនៅជាពិសេសកូនចេះអាននៅជាពិសេសបើគេសួរដាក់លំហាត់អានេះមួយមកកូនរើកូនរើបានប៉ុន្មានណាបើកូនរើអត់ត្រូវមិនថាកូនកូនចេះកូនសេះត្រូវទាំងអស់សេះដូចទាំងអស់នឹងមិនថាកូនចេះបាទអញ្ចឹងយើងសម្រាប់យើងមកតនេះបាទលំហាត់ណាអញ្ចឹងហាត់ហ្នឹងគឺតកតងនឹងអាកណាយើងចិនហើយហាត់ទៅក្នុងប៉ុន្តែនៅមានលំហាត់មួយទៀតនៅទីនេះនឹងនៅខាងក្រោមដើម្បីអីដើម្បីឲ្យប្រកាសថាអ្វីដែលយើងហាត់ពីលើហ្នឹងតាមចាប់តាមចេះមែនតែនណាចាំមើលបាទអញ្ចឹងលំហាត់ទី1ចូលសូត្រមេសូតឡើងវិញតោះសូត្រឡើងវិញទាំងអស់គ្នាបាទចាប់តាមទាំងអស់គ្នា1 2 3រមូលកូនផឹងធ្វើភឿននិងក្មេងបាទហាត់ធ្វើបត់នៅកូនទាំងអស់គ្នាសំដីច្រើនតឹងស្រវឹងឃើញទេស្រវឹងពីរបីដងនៅរៀងទៀកជុំហាអួតកេងជុំហើអួតកេងមិនចែក្រសតអួតទាំងបំពីនថាថ្ងៃលុយមានលុយមានថាថ្ងៃលុយអត់លុយអត់អាចេះតែកិនចិនចេះតែកនផឹកដល់កំណត់យកស្រែបាញ់ចាំទាំងអស់គ្នាសាធនា1 2 វីកោស្ងោវីមិនកឹតខ្លាចតាមផឹកជើលគួបអត់អត់បាយរាល់ឆ្នាំអត់ស្រែបាញ់ចាំកូនបាញ់ចាំកូនទៀតបាទអរគុណទាំងអស់គ្នាតោះអញ្ចឹងយើងចូលទៅលំហាត់ហាត់ទី2នៅកូនណាបាទចូលរកបតិស័កបតិស័កនឹងពាក្យក្រអញ្ចឹងនៅពេលកូនឆ្លើយកូនទៅសេះចូលសភៅទី2កូនដាក់បតិស័កចូលមកក្រមក្រដាក់សញ្ញាផ្ទុយសញ្ញាផ្ទុយគឺសញ្ញាអីកូនសញ្ញាផ្ទុយគឺជាសញ្ញាស្មើបាទដែលបាទគូសបន្ទាត់ត្រេតកាត់មែនទេកូនណាសញ្ញាផ្ទុយឈប់ចោលបាទអញ្ចឹងសញ្ញាផ្ទុយណាយើងក្របទុយហ្នឹងហើយយើងរៀនដូចហើយបងប្អូនគ្នាត្រឹមត្រូវក្របទុយហ្នឹងមានបាទក្របបានន័យថាអត់មានក្រលុយក្រទ្រពក្រសំបាទអញ្ចឹងណាតាទី3កូនគេអីអីកូនបងប្អូនគ្នាចូលបៈវេរចនៈសាអើឲ្យស្រួលបងកូនចូលរោគវេរចនៈសាពីភឿនអញ្ចឹងវេរចនៈសាគឺជាពីអីពាក្យដែរមានន័យដូចគ្នាបាទដូចគ្នាអញ្ចឹងភឿនមានន័យថាម៉េចកូនដូចនឹងពាក្យភឿនអត់ខុសភឿនទេធ្វើភឿននឹងក្មេងមេសូតយើងធ្វើភឿននឹងក្មេងអញ្ចឹងអត់យល់ទេយ៉ាងអត់តន់គួរបានបញ្យល់ដែរណាណាធ្វើភឿននឹងក្មេងលក់ទៅកូនលើនេះប្រមូលកូនផឹកធ្វើភឿននឹងក្មេងស្គាល់ក្មេងក្មេងមកដូចរូបមិនចឹងក្មេងក្មេងអញ្ចឹងតាមធ្វើភឿននឹងក្មេងមានន័យថាម៉េចមិត្តក្រុមណាផឹករាប់អានគ្នាផឹកនៅក្នុងវងផឹកអញ្ចឹងភឿនមកន័យថាមិត្តមិត្តមានន័យថាម៉េចទៀតភឿនមិត្តមិត្តភ័ក្រភឿនមិត្តមិត្តភ័ក្រក្លៅមរិយពួកម៉ាក់ភ្លេចអស់ហើយតាសាមអីណាភឿនមិត្តមិត្តភ័ក្រមរិយ
បងប្អូនផ្លើពួកម៉ាបាទច្រើនណាស់កូនណាបាទអញ្ចឹងគឺស្អីតាមនោះកូនណាតាមលោកគ្រូបញ្យលមកអទី4គេស្អីគាត់4ចូលអោបតិសាស័តដល់ពាក2បាទតោះអញ្ចឹងសតិសាស័តគឺពាក្យអីគេដែលអានដូចគ្នាអញ្ចឹង2មានរគឺចំនួន1នឹង1ផ្គាប់គ្នាទៅដាក់2មើលណាបាទ2មួយទៀតបើ2តែគេអត់ចាអានរៀនអាមេនោះក៏ដាក់អានហ្នឹងដែរបាទអញ្ចឹងគាត់ឆ្លើយត្រូវមកបើរៀនច្រើនដងឲ្យគាត់អត់ចាំហ្នឹងអញ្ចឹងពៅ E2 ឆ្នាក់ពាក្យជាអីធានាបាទនេះថានាយអែខាងនាយអែខាងឧទាហរណ៍មកពីណាបាទន័យថាមកពីខាងណាអញ្ចឹងណាពីនេះពីនោះណាទី5ចូលរកពាក្យជួននៅក្នុងអត្ថបទខាងលើអញ្ចឹងជួនមកន័យថាវាប្រើស្រាក់ដូចគ្នាវាអានសូដូចនេះអានសូអានសូស្រាក់នឹងអីនឹងជួនជំនាញប្រកបអញ្ចឹងប្រមឹកជួននឹងពាក្យអីត្រូវមើលលើបាទត្រូវមើលអត្ថបទមេសូតណាប្រមឹកនេះប្រមឹកជួននឹងអីបាទល្អណាស់សើនឹងកដូចគ្នាសូអឹកមឹកអឹកជួននឹងតាំងដែរវាអត់ធ្វើជួនណាតាំងនឹងសវឹងដូចគ្នាអឹកងើគ្នាណាយើងគេសួរអត់ទេអត់មិញយើងសួរតែនេះក្មេងនិយាយសួរក្មេងម្ដងក្មេងជួននឹងអវ័យណាវគ្គទី1មកខណ្ឌបានន័យថាមួយវគ្គទាំងអស់គ្នានេះមកខណ្ឌគឺមួយវគ្គទាំងអស់3វគ្គហ្នឹងកូនណាឯណាក្មេងនេះក្មេងជួននឹងអីកូនវងវែងអាវងវែងស្អីងើគ្នាជួននឹងអីទៀតក្អេងបាទក្អេងអញ្ចឹងសរសេរថាក្មេងជួននឹងវងវែងជួននឹងក្អេងណាបងប្អូនគ្នាបាទសេមកបាទក្មេងជួននឹងវងវែងជួននឹងក្អេងបាទល្អហើយវគ្គទី2ពាក្យបំពេញជួននឹងពាក្យអវ័យនេះយកពីថតតោះបំពេញវគ្គទី2គាត់ណាគាត់ស្គាល់វគ្គទី2ដែរមកខ្ញុំមកចង្អោប្រាប់លោកគ្រូតើណាទៅគេហៅថាវគ្គទៅត្រឹមណាទៅគេហៅវគ្គទី2តោះជួយឡើងមកជួយឡើងមកទាំងអស់គ្នាសាកគិតមើលបាទខុសបាត់ទៅហើយទាំងអស់គ្នាគូបញ្យលមិញបាទវគ្គទី2គឺចាប់តាមពីកន្លែងហ្នឹងមកដល់សញ្ញាខណ្ឌនេះទី1បាទអាខាងក្រោមនេះទី3អញ្ចឹងមកវគ្គមាន7ឃ្លាហាមកគុណមួយវគ្គមាន7ឃ្លាហ្នឹង1 2 3 4 5 6បាទមេសូតគឺមានការកំណត់ស្រួលអញ្ចឹងមើលរបស់សេវែងប៉ុណ្ណាក៏បានតែក្លេក៏របស់ដែរតែមេសូតហ្នឹងកាក្លេហ្នឹងគឺមាន7ឃ្លាហើយមួយឃ្លាមាន14ទេជួយទូទៅ1 2 3 4 4ព្យាងទៀតគឺក៏4ម៉ាត់បាទអញ្ចឹងអស់ហើយគាត់ណាអូនៅអត់មួយទៀតដែរអត់ជួននឹងពីអវ័យអត់បាទធ្វើវគ្គទី2ណាអត់មើលខុសវាអីគាត់មើលវគ្គទី2ឯងអត់ទេនេះវគ្គទី2អត់នេះអត់ជួននឹងពីអីឃើញនៅកាត់នេះឃើញបាទជួននឹងពាក្យកាត់ជួននឹងអីទៀតអស់នៅអ្នកបាទអស់នៅគាត់អត់ជួននឹងកាត់អស់នៅនេះមកវាអីហ្នឹងយើងមើលតំណឹងគាត់ឯងទៅមើលលើក្រុមតែបាទអត់ជួននឹងកាត់អស់ណានេះនៅមួយទៀតណាកំ
កំណត់បាទដាក់មកកូនជួនតគ្នាតាអញ្ចឹងដល់លំហាត់ទី6ចូលគូសញ្ញាត្រូវក្នុងប្រអប់ចម្លើយណាដែលតាកតងនឹងអថន័យមេសោតបាទអថន័យតាគុនអានសិនមកចាំគ្រូសួរប្រអប់ទី1មេប្រមកមានប្រយោជន៍ដល់គ្រូតាល្អណាផឹកបានប្រយោជន៍ទៀតប្រមកតែងជួយដល់ជនក្រីក្រប្រមកធ្វើឲ្យគ្រូសាជួបការលំបាកអ្នកប្រមកធ្វើឲ្យគ្រូសាមានសុភមង្គលចឹងអត្ថបទណាអត្ថន័យមេសោតយើងគឺចង់និយាយមួយណាអតិពលនៃគ្រឿងស្រវឹងគ្រឿងស្រវឹងវាធ្វើឲ្យមួយណាទី3ទី3ហ្នឹងធ្វើឲ្យគ្រួសារជួបការលំបាកស្រវឹងវែងហើយប្រចាំត្រពាក់គេទៀតណាណាបាទហើយអ្នកប្រមឹកតែងជួយឲ្យជន់ក្រីក្រវាអត់ណាវាក្រខ្លួនឯងឲ្យជួយវាណាទេណាប្រមឹកខ្លួនឯងក៏ឲ្យជួយគេមិនមានតែមួយនេះហេបើ3នេះដូចជានិយាយទៅល្អទាំងអស់ចំណុចត្រូវគឺប្រអប់ទី3បាទអស់ហើយតោះយើងមានដល់សំណេរដូចរាល់ដងសំណេរលោកគ្រូនាំកូនហាត់អានឲ្យចេះខ្លួនណាចេះអានបានល្អទៅដល់ពេលកូនសេមែនតែនទៅកូននឹងសេត្រូវណាតាមរយៈការអានត្រូវការប្រកបត្រូវណាតោះអញ្ចឹងលោកគ្រូអេហត់ដល់លោកគ្រូអានសិនឬក៏ឲ្យកូនឡើងអានតែម្ដងអានតែម្ដងអានតែម្ដងតោះអានចាំគ្រូជួយប្រកបតែណាគ្រូអត់ចេះសូត្រហ្មងគាត់ណាតោះអស់គ្នាសូត្រអានសូត្រជាមួយគ្រូនេះតាមនេះក៏ទូហ្វាហ្វេតាមអានទួពីនៅក្នុងវគ្គមេសូត្រខាងក្រោមអូទាំងបំពេញផឹកថ្ងៃលុយមានផឹកថ្ងៃលុយអត់ឯងចេះតែកិនចិនចេះតែកត់ផឹកដល់កំណាត់លោកខ្សែបាញ់ចាំសាសនាមួយពីរវាយកូស្ងោពីរមិនកាត់ខ្លាចចាំផឹកជួលហួសបាត់អបបាយវល់ឆ្នាំអស់ខ្សែបាញ់ចាំបាញ់ចាំកូនទៀតដកស្រង់ដកស្រង់ចាញ់ពីក្បាលកមុខបាទអត់អាននេះកូនតើអានឃើញទេអញ្ចឹងច្បោចរនឹងជើងបអានថាច្បោផ្សំជុំនេះច្បោអាច្បាបច្បាបណាបាទដាក់ស្អាក់ក្លេមកអញ្ចឹងស្អាក់អាបតក់នឹងស្អាននោះដូចជាស្អាក់អញ្ចឹងណាច្បាបណាច្បាប់បាទបោះបាបតក់មួយច្បាប់ក្រំងុយណាច្បាប់ងុយគាត់អត់អានផងជិះមកគាត់អានខុសលហូនអានថាច្បាបជិះមកគប់សាសមកគាត់ណាគាត់អត់ផឹងអានគ្រូបាទតោះចោចឹងបោះបោអាច្បាបោះច្បាតោះមួយច្បាប់អានថាច្បាប់បោះច្បាប់ច្បាប់ក្រំងុយតោះចឹងយើងបន្តទៅចំណុចមួយទៀតសំណួរតកតងនឹងសំណេរគ្លេរបស់យើងសំណេរតាមអាននោះតោះសាកឆ្លើយមើលអ្នកផឹកស្រាតែងប្រើសំដីដូចមនុស្សទាំងអស់គ្នាហើយគឺបាទតោះឆ្លើយមកចឹងអឺយើងអត់ទៅមើលណាឆ្លើយមកហើយថាអ្នកនេះចានតាំងនេះផឹកស្រាតាច្រាតែងប្រើសំដីចានតាំងមួយទៀតគាត់មួយទៀត
អួតអួតអួតអីគេគេអត់ចាំទេគេសួរប៉ុន្មានដងក៏អត់អីទេសំខាន់យើងចេះហើយនៅណាអួតគេអាចចឹងខ្លោចតែអំផ្លែទេណាបាទវងវែងអួតវិញអាចតែទី2ខ្លោចធ្វើម៉េចកូនគាត់ធានយកអ្វីខ្លះទៅបាញ់ចាំតែមកកូនយកចោលទាំងពីរមកណាហ្វាយយកកូនស្រ័យពេញនោះគាត់ធានយកស្រ័យនិងកូនទៅបាញ់ចាំបាទល្អឆ្លើយយើងណាខាន់ផងអត់ទី3អញ្ចឹងលោកគ្រូសុំនាំថាអ្នកហឹកស្រាស្រវឹងបង្កបញ្ហាដល់គ្រួសារបង្កអីគេបងកយើងដូចឆ្លោយស្តៀងនឹងមិញហ៎បង្កបញ្ហាខ្លះដូចជាធ្វើឲ្យហ៎អេញយយើងធ្វើលំហាត់មិញហ៎នេះហើយតែពុទ្ធជឿងរៀនហើយយើងឃើញបាត់ហើយតែយើងអត់ឆាំតែពុទ្ធយើងបើយើងប្រឹងទៅយើងនឹងឃើញស្រួលអញ្ចឹងធ្វើឲ្យគ្រួសារជួបការលំបាទបាទហ្នឹងគាត់ណាហួបាត់ទៅហើយណាណាជួបការលំបាកតែប៉ុណ្្នឹងក៏បានណាខ្ញុំឲ្យវិញតោះជួយលំហាត់ខប៉ុណ្្នឹងណាលំហាត់ខជួយជ្រើសពាក្យជួងក្នុងប្រអប់ទៅបំពេញចន្លោះនេះចន្លោះខាងក្រោមកំណាប់ខាងក្រោមឲ្យបានត្រឹមត្រូវមិនវិបាកអីណាតែកំណាប់យើងចាំមាត់ណាណាបាទអញ្ចឹងឥឡូវយើងអានពាក្យសិនទាំងអស់គ្នាអានមើលបំពេញអស់លុយអូអាត្រូវទាំងអស់គ្នាបាទលុយអត់បានចាំវងវែងតឹងវងវែងតឹងតោះអានច្រាស់ទៅវិញទាំងអស់គ្នាតឹងវងវែងបាញ់ចាំបាញ់ចាំហឹបលុយអត់បំពេញបាទល្អតោះចឹងយើងអាចទៅបំពេញបានគាត់ណាចៅបាទបិសាវាហូបវាធំចឹងអានឡើងលើបាយតោះសាក់បំពេញឯនេះប្រមឹករមឹកប្រមូលកូនកូនអត់ចាំមេសូនប្រមូលកូនអីគេកូនធ្វើការគៀស័ព្ទប៉ុណ្ណាតោះតាថ្មីអាយអ្នកប្រមឹកប្រមូលកំដូចទាំងអស់គ្នាបាទល្អណាស់កូនកូនផឹកធ្វើភឿនអានមកគាត់ធ្វើភឿនបាទសំដីច្រើនតឹងតឹងណាតឹងអ្នកតឹងមានណាគាត់ណាបាទស្រវឹងវងវែងបាទត្រឹមត្រូវចំហើអូខេមិនចេះក្របាទប្រឹងអានផងកុំតាអួតទៀងទៀងអីគេអូនទៀងបំពេញបាទបើអត់ចឹងគ្រូនំមកមើលគឺបំពេញត្រូវគាត់ណាអូផឹកមួយថ្ងៃលុយមានផឹកមួយថ្ងៃលុយអត់បាទសូត្រចឹងបានយើងនឹកឃើញប្រតិកលាគ្នាណាអូឯងចេះតែកិនចិនចេះតែកូនផឹកផឹកដល់កំណត់យកស្រែស្រែបាញ់ចាំបាទបាញ់ចាំនេះណាត្រូវហ៎អញ្ចឹងសរសេរឲ្យត្រូវតាមហ្នឹងមួយទៀតអីគេហ៎តាមពុទ្ធត្រូវឡើងពេញហ្នឹងបើតែកូនឆ្លាច់ត្រូវហើយណាអីគេមកខាត់ពេលចូលរៀបពាក្យខាងក្រោមនេះតែមួយរហូតដល់ឃើញច្រើនណាបាទសញ្ញាខណ្ឌដាក់ខាងចុងគេក៏ណាបងប្អូនតោះដាក់ពាក្យអីជាប្រធានមុនគេសោធាវងបាទសោធាហ៎នេះសោធាអីសុរាតើគាត់ដាក់អ្នកសេបសេបអីគេអ្នកខ្លះអានដាក់សែបណាអ្នកសែបអីគេសូរ៉ាស្គាល់សូរ៉ាដែរស្រាហ្នឹងហើយអ្នកសែបសូរ៉ាវងវែងតែងហេតៃមុនណាគាត់ណាតែរៀននេះចឹងគាត់ហិញໃຫយអ្នកសែបសូរ៉ាតែងតែងតែងគេត
តែអ្នកសេបមិនដាក់ពីរដងមិនគុនយើងនិយាយបានតែម្ដងឯងតោះសាមអីគុនណាតាពីណាមុនគេចឹងគុនអីឆ្លើយគុំវិញហើយណាតាទាំងអស់គ្នាដាក់ពីណាមុនគេអ្នកបាទគុនអីថាអ្នកមិនថាអ្នកពីរដងតោះអ្នកសេបសេបអីគុនសេបទៅមកថាប្រើប្រាស់សូរ៉ាសូរ៉ាតែងវងវែងស្មាណីវងវែងស្មាណីបាទត្រូវហើយចឹងតោះចឹងបន្តទៅដល់លំហខអូតែងសក្តីបាទចាំចាំជួបគ្នានៅវីដេអូមួយទៀតបាទអរគុណជួបគ្នានៅវីដេអូក្រោយ